Look, Hok Sochetra, Sanya, Chui Pungrang Krom, Soso Yoko, Komchaymear, Bantam, Dumbai Prakur Prachain, Lucha under that jit. Crouch Nest, I pin one bald dot jit, Knongsal, clear, Chnampi Ponda Prampi, Bantopi Band, Dul, Krom Omana, Beaplight Broad, Kalpi Tai Sau, Missalmini, Nutilian, Clear Arena, Capricot, Beaplight Broad, Kalpim Salmin, Krom Komchaymear, Bandachina, Krom Omal, I let Paul Dop Tulum Pramui. Nungban Clyde Chichung Ai Pinabon Chit Nong Sal Clear Chanampi Ponda Prampini Temrong Ataita Kelako Chimro Chit Baltor Rabok Kambuchia Hok Sochetra Daban Dik Nom Krom Komchai Mia Chinna Chung Ai Ban Lung Lang Tha Lok Tram Da Thua Ka Bang Hat Bang Hai No Pachaykatih Mua Chimnoon Tepa Noh Dal Koon Krom Rabok Kluon Bantai Po Phe Kyu Mien Mulutan Nika Lay Futsa Rua Chit Sach Da Hai Yang Na Kadai Lok Trau Pung Rung Man Tham Tiet Samrap Ka Prakut Lo Cha Antara Chit Projung I food sal nung mean oka chain to procure pin one baltot knong sal AFF Futsal Championship chnam people number by. ដឹកនាំក្រុមកម្ចាយមៀគឺខ្ញុំផ្អន់តែបង្ហាញបង្ហាត់បង្ហាញគាត់ពីរបៀបជាកីឡាករក្រុមបាល់ទាត់ហើយបច្ចេកទេសគឺខ្ញុំបន្ថែមតែបន្តិចតិចទេព្រោះគាត់មានច្រើនរួចមកហើយហើយព្រោះគាត់សឹកជាអតីតកីឡាករហ្វូតសាល់រួចហើយអញ្ចឹងខ្ញុំក៏មិនពឹងថាខ្ញុំនៅដឹកនាំតទៅទៀតឬមួយក៏ខ្ញុំទៅធ្វើជាថ្នាក់ទៅថ្នាក់ដឹកនាំគ្រប់គ្រងពីលើ គ្រូយ៉ាងមកទៀតក៏ក៏មិនតាន់ដែរអាស្រ័យលើថាដឹកនាំរបស់រៀបចំប៉ុន្តែគាត់ថាខ្ញុំនៅជាមួយឲ្យក្រុមយុវជនកម្ចាយមាសហ្នឹងសាភិសាប៉ុនកម្ចាយមាសហ្នឹងឲ្យខ្លាចទៅជាក្រុមបាល់ទាត់ហ្វូតសាល់អាជីពមួយនៅក្នុងសកលលោកថ្ងៃនេះដែរក្រុមលេខ3បានទៅលើក្រុមឆាន់តាកីឡាដែលបានទៅឈ្នះក្រុមអាណាចក្របៃតងនៅក្នុងលទ្ធផលប្រាំមួយទូលំពីរសសចកកម្ចាយមាសជ័យលេខ2ចំណាត់ថ្នាក់លេខ1ទទួលបាន
ឆន្ទៈកីឡាទទួលបាន 5 លានរៀល និងក្រុម លេខ 4 អាណាចក្របៃតង ទទួលបាន 3 លានរៀល ចំណែកឯក្រុម BA United ទទួលបាន 2 រង្វាន់ ក្រុម Fair Play សម្រាប់ពានរង្វាន់ ផ្សេងៗ មានដូចជាកីឡាករល្អ និងជាអ្នកទាត់បញ្ចូលទី បានច្រើនជាងគេ បានទៅលើកីឡាករ អោប ចន្ទសេរីវង្ស របស់ក្រុម កំចាយមារ អ្នកចាំទីល្អ បានទៅលើគង់វង្ស សុមជា របស់កំចាយមារ គ្រូបង្កល្អ បានទៅលើលោក ហុក សុចិត្រា និងមានការផ្ដល់ GDP ទៅឲ្យអាជ្ញាកណ្ដាលដែលកាត់សក្តិសិទ្ធិសង្កត់ផងដែរនៅក្នុងកម្មវិធីនេះ